បាទអរសួស្តីបាទពុកម៉ែបងប្អូនជាទីគោរពរាប់អានស្វាគមន៍មកដល់ Channel បាទគង់ហ៊ាន TV ទាំងអស់គ្នាបាទបាទសូមបាទលើកយកជាមួយនឹងអត្ថបទមួយតេតិនតនឹងបាទមិនមែនខំរៀនតែមួយមុខទេបាទ7យ៉ាងដែលសិស្សបាទនិស្សិតបាទមហាវិទ្យាល័យត្រូវតែដឹងដើម្បីជោគជ័យនៅថ្ងៃអនាគតបាទអញ្ចឹងមិនមែនតែរៀនតែមុខទេបាទយើងនៅក្នុងថ្នាក់រៀនមហាវិទ្យាល័យហើយបាទបាទ7យ៉ាងដែលបាទសិស្សមហាវិទ្យាល័យបាទនិស្សិតមហាវិទ្យាល័យបាទត្រូវដឹងដើម្បីជោគជ័យនៅថ្ងៃអនាគតដែលអ្នកអាចនឹងមិនដឹងថាអ្វីដែលអ្នកបាទធ្វើក្នុងកំឡុងពេលរៀននៅមហាវិទ្យាល័យនេះបាទអាចជាអត្តពលទៅដល់អ្នកទាំងល្អនិងទាំងអាក្រក់នៅថ្ងៃអនាគតសាកល្បងមើលបាទទាំងអស់គ្នាបាទខាងក្រោមនេះគឺជាអ្វីដែលគូធ្វើនឹងត្រូវប្រុងប្រយ័ត្នឲ្យបានច្រើនបាទបើមិនចង់ឲ្យមានផលប៉ះពាល់ដល់ជីវិតធ្វើការបានទៅថ្ងៃមុខបាទបើយ៉ាងអ្វីទៅបាទបាទទី1មិនបង្ហោះអ្វីដែលមិនល្អក្នុងបណ្ដាញសង្គមបាទមិនល្អក៏បង្ហោះណាបាទបាទក្រៅពីការកំណត់ពេលវេលាលេងបណ្ដាញសង្គមឲ្យបានសមរម្យហើយការប្រុងប្រយ័ត្នបាទការប្រយ័ត្នប្រយែងក្នុងការបង្ហោះ status ឬក៏រូបភាពផ្សេងៗក៏ជារឿងសំខាន់មិនចាញ់គ្នាដែរបាទព្រោះបើអ្នកបង្ហោះនៅរឿងអ្វីមិនល្អវានឹងធ្វើឲ្យកើតមានបាទរូបភាពមិនល្អសម្រាប់ខ្លួនឯងវាអាចផ្ដល់ផលអាក្រក់ក្នុងករណីដែលអ្នកទៅសម្ភាសការងារនៅថ្ងៃមុខហើយអ្នកបាទសម្ភាសអាចលួចមើលបាទចូលមើលក្នុង profile របស់អ្នកហើយឃើញអ្វីៗទាំងអស់នោះបាទអញ្ចឹងឥឡូវការបាទ Facebook ក៏ប្រយ័ត្នប្រយែងដែរណាបាទបាទទី2បាទការងារបាទការងារហាត់ការបាទ intern បាទ internship ហ្នឹងបាទនៅឆ្នាំក្រោយក្រោយបាទឆ្នាំចុងក្រោយចុងក្រោយនៅឆ្នាំចុងចុងបាទក្រោយនៃការសិក្សាមហាវិទ្យាល័យអាចជាពេលសម្រាប់ការហាត់ការតាមមហាវិទ្យាល័យខ្លះគឺតម្រូវឲ្យនិស្សិតចុះធ្វើការហាត់ការតែម្ដងប៉ុន្តែទោះបីជាយ៉ាងណាមហាវិទ្យាល័យមិនតម្រូវវានៅតែសំខាន់ព្រោះវាជាឱកាសល្អបំផុតដែលអ្នកអាចរៀនសូត្រពីជីវិតធ្វើការនិងរៀបចំខ្លួនក្នុងសង្គមដែលសំខាន់ខ្លាំងសម្រាប់ការធ្វើការនៅថ្ងៃអនាគតក្រៅពីនេះការហាត់ការក៏ដូចជាការងារក្រៅម៉ោងដែរក៏អាចបានធ្វើឲ្យអ្នកបានយកអ្វីដែលអ្នកដែលខ្លួនបានរៀបបានមករៀនមកសាកល្បងជាក់ស្ដែងនៅថ្ងៃធ្វើការផងដែរបាទអញ្ចឹង intern ចុះ internship នឹងបាទបាទទី3អានសៀវភៅបន្ថែមបាទចឹងការអានគឺមិនត្រូវខ្វះទេប៉ុន្តែមែនហើយថានៅពេលរៀនមហាវិទ្យាល័យបាទអ្នកអានអ្នកបានអានសៀវភៅបាទមួយគំនរពីរគំនរទៅហើយដើម្បីប្រឡងប៉ុន្តែបើអ្នកមានពេលទំនេរគួរតែអានសៀវភៅបាទប្រភេទផ្សេងៗក្រៅពីសៀវភៅរៀនខ្លះជាពិសេសសៀវភៅដែលតាក់ទងទៅនឹងបាទការសាងកម្លាំងជំរុញចិត្តការផ្ដល់គំនិតល្អៗសម្រាប់អ្នកព្រោះវានឹងធ្វើឲ្យអ្នកទទួលបានបាទទស្សនៈថ្មីថ្មីនឹងអាចនាំឲ្យបាននាំមកនៅគំនិតច្នៃប្រឌិតល្អនៅថ្ងៃអនាគត4បាទសន្សំលុយការសន្សំលុយបាទមិនចាំបាច់ត្រូវតែសន្សំចាប់ផ្ដើមបាទធ្វើការនោះទេព្រោះយើងមានយើងអាចសន្សំលុយបានបាទតាមរយៈលុយចំណាយដែលទទួលបានពីឪពុកម្ដាយទោះបីបាទទោះបីជាមើលទៅជារឿងបាទតិចតួចប៉ុន្តែអ្នកបាទអ្នកឧស្សាហ៍សន្សំវាដោយយកចិត្តទុកដាក់វានឹងក្លាយទៅជាលុយដែលមានចំនួនច្រើនបាននៅថ្ងៃអនាគតក្រៅពីនេះអាចចាត់ទុកថាជាការបាទបង្ហាត់បាទការហាត់បាទវិន័យក្នុងការចាយលុយមុននឹងយើងចាប់ផ្ដើមបាទ
រកលុយបានបាទដោយខ្លួនឯងបាទបាទចំណុចទី5បាទរកបណ្ដាញបាទទំនាក់ទំនងបាទ connection បាទបាទក្រៅពីបដោតលើការសិក្សាជាចម្បងហើយការមានមិត្តការស្វែងរក connection បាទកំឡុងពេលរៀនមហាវិទ្យាល័យនេះក៏សំខាន់បាទមិនចាញ់គ្នាដែរព្រោះអ្នកទាំងអស់នោះនឹងអាចជួយឬក៏ផ្ដល់ការណែនាំសម្រាប់អ្នកនៅថ្ងៃអនាគតបាទពាក់ព័ន្ធទៅនឹងរឿងការងារអ្នកអាចបាទកសាងមិត្តភាពថ្មីថ្មីតាមរយៈការចូលរួមបាទការងារសង្គមរបស់មហាវិទ្យាល័យឬក៏កន្លែងផ្សេងៗបានបាទអញ្ចឹង connection សំខាន់បាទចំណុចទី6បាទទំនាក់ទំនងជាមួយសាស្ត្រាចារ្យអ្នកអាចនឹងគិតថាលោកគ្រូឬក៏សាស្ត្រាចារ្យរៀននៅមហាវិទ្យាល័យបាទមានទូរនាទីត្រឹមតែបង្រៀនប៉ុណ្ណោះប៉ុន្តែបើការពិតពួកគាត់ក៏ផ្ដល់នៅក្នុងការណែនាំល្អៗបាទពាក្យពន្យល់ទៅនឹងការជ្រើសរើសការងារបានដែរក្រៅពីនេះបាទអ្នកស្គាល់ឬក៏ស្និទ្ធស្នាលជាមួយនឹងគ្រូបង្រៀនវាក៏នឹងងាយស្រួលសម្រាប់អ្នកនៅពេលចង់ស្នើសុំឲ្យគាត់សរសេរលិខិតធានាបាទ reference letterដែលជាឯកសារចាំបាច់មួយដែរសម្រាប់ការស្នើសុំអាហារូបករណ៍ឬក៏ការងារផ្សេងៗបាទបាទចំណុចទី7បាទចំណុចចុងក្រោយបាទរៀនធ្វើបទបង្ហាញក្នុងកំឡុងពេលរៀននៅមហាវិទ្យាល័យបាទការចាត់ទុកជាឱកាសដ៏ល្អដែលអ្នកអាចបង្ហាត់បាទការនិយាយជាសាធារណៈឬការធ្វើបទបង្ហាញវានឹងធ្វើឲ្យអ្នកបាទព្យាយាមនិយាយឲ្យបានរលូននិងចេះបាទបញ្យល់ឲ្យអ្នកស្ដាប់បាទឆាប់យល់រួមទាំងមានតិចនិចផ្សេងៗដែលជួយឲ្យអ្នកអាចបើ present បើការងារបានរលូនព្រោះនៅពេលចូលប្រឡូកក្នុងសង្គមការងារការធ្វើបទបង្ហាញគឺពិតជាសំខាន់ខ្លាំងណាស់ជួនកាលអ្វីដែលកញ្ញាលើកបាទលើកឡើងនេះអាចជាអ្វីដែលនិស្សិតទូទៅបាទបានដឹងស្រាប់ទៅហើយប៉ុន្តែមិនបានយកចិត្តទុកដាក់ច្រើនយ៉ាងណាមិញបាទអ្នកខិតខំប្រឹងប្រែងច្រើនអ្នកក៏នឹងមានឱកាសច្រើនតាមនោះដែរនៅថ្ងៃអនាគតបាទអូខេបាទអញ្ចឹងសិស្សនៅរៀនមហាវិទ្យាល័យទាំងប្រមាណ10000នាក់ហ្នឹងបាទសូមកែប្រែទម្លាប់បើទម្លាប់យើងមិនល្អសូមកែប្រែណាបាទអូខេអរគុណច្រើនសម្រាប់ការទស្សនាហើយសង្ឃឹមថាជួយចុចប៊ូតុង Subscribe នៅ Channel បាទកុងហ៊ៀន TV ម្នាក់មួយបាទដើម្បីទទួលបានវីដេអូថ្មីៗអរគុណច្រើនជួបគ្នានៅវីដេអូក្រោយបាយបាយ